យ៉ាលោកខ្ញុំមកចូលរងតិចសិនយករងយ៉ាមកមួយពីរខ្ញុំមើលឃើញតែមួយបាទបងប្អូននេះដាក់លោកនេះទឹមធ្វើហើយថ្មីមិនសមមិញយកមកមួយដែរថ្ងៃនេះយកមកមួយទៀតថ្មីលោកថ្មីបាទនេះបន្លាយបងប្អូនបន្លាយថ្មីបន្លាយបងប្អូនណាជីក ស្អុយ ជីកដាក់គាត់ដាក់ឲ្យបងប្អូនមើលនេះដាក់ទៅបងប្អូន ដាក់យើងទួងមួយ ដាក់យន្តទួងទួងក៏ចូលដែរបងប្អូនធ្លាប់ដាក់បានចូល1លោ2 3ដែរតែទួងតែឥឡូវប្រហែលថ្ងៃនេះតែឃើញបានតាមបន្លាយនេះដែលខ្ញុំដាក់បានឥឡូវដែរបានមកលើកផងដាក់ផងបងប្អូនបន្លាយនេះឆ្ងាយបងប្អូនណាបន្លាយឲ្យបងប្អូនមើលដាក់ឲ្យនេះបងប្អូនដាក់ចែនជួយយកស្មៅក្រូបយ៉ាបាទរោស្មៅខ្ញុំឡាយកាន់កាមេរ៉ាចា មកឃើញបានគ្រូ បងប្អូនតាមទៅតាមដានលើកលូបទាំងអស់គ្នាបងប្អូននៅមុខទៀតបងប្អូននេះដាក់ឲ្យបងប្អូនមើលដាក់ឲ្យបងប្អូនមើលថាដាក់លូបមិនមិនប្រើអត់ប្រើនួយទេបងប្អូនបោចស្មៅយកទៅក្រូបពីលើលូបនោះបងប្អូន កំណាប់ដៃហ្នឹង ជីករួចហើយជីករួចស្មៅក្រូបចេះបងប្អូននេះក្រូបចេះរួចប្រើនួយប្រើអីទេបងប្អូនអញ្ចឹងស្អែកឡើងចាំមកមើលចាំមកអ៊ុតទាំងអស់គ្នាបងប្អូន នេះស្អុយ នេះបន្លាយតោះបងប្អូនទៅលើកលូបនៅមុខខ្ញុំទាំងអស់គ្នាបងប្អូនទឹកមានខ្លានេះបង ចាប់បាត់ ខ្លាមុំនេះ ជ្រាប មកមួយបងប្អូនអើយកន្លែងទំនងមកតែមួយ ចាប់បាត់ហើយ ចូលមួយចំ មកផ្លាក់រង ធំដល់ក្បាល ចេះមានត្រីទៀតហ្នឹង ធំដល់ក្បាលមួយបងប្អូនដូចទៅវិញបងប្អូនកម្មទៅតាមដានមើលនៅមុខទៀតបងប្អូនទឹមតែមួយលោបនេះគាត់ទៅដូរកន្លែងនេះបងប្អូនគាត់ទៅដូរកន្លែងទឹមលើកបានមួយលោបចាំមើលទៅមុខទៅមើលមុខទៀតបងប្អូនកន្លែងលើកលោបមកកន្លែងទៀតបងប្អូនមិញដាក់បងប្អូនដាក់ឲ្យបងប្អូនមើលមួយលោបលើកបានពីរលោបទាំងលោបនេះបងប្អូននេះតែគាត់ដើរចុះទៅតមិញខ្ញុំលើកថ្ងៃនេះគាត់លើកម្ដងដូរគ្នាចូលអត់ទេបងប្អូននេះ ជ្រាបបាទ ស្អាតជ្រាប មកល្មមមកវ៉ា វ៉ាតាមសុត មកក្តាមហ៎រកវ៉ា យកក្តាមហ្នឹងបងប្អូនតែយកក្តាមឃើញក្តាមល្អល្អពេកបបផ្សំបានច្រើនចូលបានមួយដែរមកតូចពេកបងប្អូនចាំទៅតាមដានមុខបន្តិចបងប្អូនមុខទៀតបានក្តាមយកក្តាមទៅបងប្អូនមិញលើកលោបខ្ញុំបានក្តាមអាលោបដបូងនោះចូលបានតិចត្រីមួយអានេះបានក្តាមហើយបានត្រីមួយដែរលេងអី ទូលប៉ើងមី លេង ទូលប៉ើងមី ចូលដល់មកកន្លែងទៀតបងប្អូនគិតថាចូលនេះចូលវិញនេះ អញតិចសិនខ្ញុំយករងយ៉ាមកមួយពីរខ្ញុំមើលឃើញតែមួយមិញកាមេរ៉ាមើលឃើញអត់នេះហៅពីរ ចូលមួយ បងប្អូនចាំទៅតាមដាននៅមុខទៀតបងប្អូននេះបានពីរទៀតដែរទៅមុខទៀតខ្ញុំចេះនិយាយចឹងវាអត់ល្អអូអត់ឃើញវាយទឹកវាយអីហ្នឹង នៅលត់ស្អាតមើល អូត្រីក្រាញ់យោលូបខ្ញុំអូត្រីក្រាញ់មិញចោលអត់យោបងណាលូបខ្ញុំយោនេះលូបខ្ញុំឯងចូលមកលូបទៅមិនក្រាញ់តិចទេលូបខ្ញុំឯងតែបានពីរលូបទាំងលូបនេះបានក្តាមអាលូបដបងបានក្តាម4យកត្រីក្រាញ់ នៅលត់ស្អាតចូលបើភ្លៀងសំចូល ថាសង្ឃឹមមកកន្លែងទៅនេះឯងដល់ពេលចូលតែត្រីក្រាញ់ទេលូត្រីក្រាញ់ហ្នឹងក្រាញ់ធំធំក្រាញ់ល្អហ្នឹងធំធំល្អហ្នឹងហឹមណ៎ក្រាញ់ក៏យកទេ មិញប្រលេងចាក់ចោលលូបបងចាក់ចោលអស់មួយបានពីរដែរគាត់អាមួយរឿងតូចនេះ មកសូត្រដាក់ស ការល្អណាស់ ទៅបល័យទៅអី សុទ្ធបល័យខ្លាំងពេកថាក្រាញ់ កាយចូលយើងបានពិនិត្យមើលអញ្ចឹងមើលទៅគ្រូទី អាយ៉ាអាយ៉ា ផ្សេងជុំ ក្រាញ់បងប្អូនណាក្រាញ់ ផ្សេងទេ អើបងប្អូនចាំទៅតាមដាននៅមុខទៀតបងប្អូន ខ្លួនទេវាស្អីនោះ ដល់កន្លែងលូបខ្ញុំហើយលូបធំ ដាក់ដគេ លូបលុបប៉ុណ្ណានៃដែលខ្ញុំធ្វើអាធំធំលូបលូបធំលូបយៈឲ្យចូលអត់ នៅថ្មីទេចត្រូវភ្លៀងត្រូវអីចូល បោះចូលអេមវាប៉ុណ្ណានៃលូបខ្ញុំ ឯណា ស្លាស់ចែ អូអាលងត្បាញ់ ជួប ដេកដេកធំទេតាដេក ដេកធំ ដេកធំទេតាប៉ុណ្ណេះត្រឹងទេនេះដេក អត់បងប្អូនអើយបាទ ទៅវិញបាត់ស្អុយដាក់ដគេ ទៅមើលមុខទៀតបងប្អូនលូបខ្ញុំអត់បានទៀតហើយបានលូបហើយខ្ញុំ3ហើយ អត់លោកអត់ទាំងអស់គ្នា ថ្ងៃនេះ7ហើយថ្ងៃនេះបងប្អូន ស្អីដូចយកស្អី កន្លែងទៀតហើយបងប្អូននេះលូបខ្ញុំមកកន្លែងទៀតហើយអត់សល់មិញចូល អត់លោកអត់ចូលស្អីច្រើនទៀត ថ្ងៃនេះអត់ចូលសោះ3 4 5លូបអីទៅបានត្រី2ត្រីក្រាញ់ក្តាមនេះចូលអត់ទេបងប្អូន លោកកាន់តែច្រើនកាន់តែអត់ អូលូបកាន់តែច្រើនបន្ថែមបន្ថែមអត់ចូល ដាក់លោកចូលបើបើខ្មៅអស់លីចូល ចូលលើកនេះចូលគេមើលទៀតហើយហ្មងចូលគេមើលនោះចូលលូបខ្ញុំចូលទៅចូលបានមកលូបចូលបាន2 3លូបហើយតែត្រីវាមិនធំលើកនេះចូលអូ ជួយអញដោតឈើ ខ្ញុំដោតឈើខ្ញុំខ្លាចរួយយ៉ាលោកខ្ញុំបងប្អូនចូលរងនេះស្រោចត្រង់ដាក់ខ្ញុំតិចអត់លើកទេបងប្អូនអើយនេះចូលទៅដាក់មកលូបនេះបាន3ប៉ុណ្ណឹងចូលដល់ក្តាមទឹកច្រើន នេះដូកលែងស្អាត រួចដូរកន្លែងរួចដោតឈើដោតអីទៀត ណែដកដកវិញចូលឡើង ដោតឈើលើក្តាម អញដៃអត់ដូចដូចដៃហ្នឹងទេ ក្តាមវិញខ្ញុំយកដែរគេនេះ ទៅដូចអញដុំបឡអញជួយអញស្អីគេមកគេ សោះជើងខ្ញុំត្រីហងធំធំល្អ ក្បាលនេះហើយ ក្តាមមួយខ្ញុំយកដែរគេនេះលើកលើកមុនដំបូងបានតែក្តាមនឹងត្រីក្រាញ់ប្រមូលយកបណ្ដោយកុំឲ្យខាតដល់ពេលមកដល់នេះចូលចូលធំធំទៀតចូលមកលូប3 លុបមួយទៀត សលូបមួយទៀតក្តាមមួយទៀត បិទតាមដូចវាចុះកើតបិទលូ អូ លូជំនាញ ក្តាមក៏យកដែរគេនេះបងប្អូនឃើញក្តាមល្អល្អចេះយកទៅបងប្អូន ពន់គេកំងយូអឺពន់គេប្រាប់យូរណាស់ហើយបងប្អូនតែបានក្តាមយកទុកហើយ ភ្លេច តែភ្លេចរបូតបានត្រីបានត្រីប្រលេងក្តាមបងប្អូននេះដាក់ចែបងប្អូនដាក់វិញហើយព្រោះបងប្អូនចាំទៅតាមដានមើលនៅមុខទៀតបងប្អូនទៅបានមកលោបមកលោបរឿងត្រីធំធំយកទៅបងប្អូនទៅមុខទៀតបងប្អូន ហើយចេះខំលើក